ាំមកជូនដោយលីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លាឌីអុកសៃគ្មានជាតិស្ករដេញខ្យល់ថយជាតិហ្គាសឌីអុកសៃបាទសួស្ដីសួរប្រិមត្តទីមិត្តស្វាគមន៍ប្រិមត្តដែលកំពុងតែនិយមតាមដានកម្មវិធីតឆ្ងាញ់ជាមួយនឹងលីយ៉ុងបាទសប្ដាហ៍3ទៀតហើយហើយយើងសួស្ដីពីអ្នកកំពុងតែឈររមកគោដៅទី1ហើយបាទគោដៅទី1គឺមានឈ្មោះថា O&B T បាទមានថាតែ O&B បាទនឹងតែ O&B នឹងមានន័យមួយទៀតទៀតយើងនឹងទាំងអស់គ្នាបាទហើយចង់ព្រោះថាតែ O&B នឹងគាត់ឆ្ងាញ់ប៉ុណ្ណាដល់ប៉ុន្តែយើងមើលពីក្រៅទៅលោកថាគឺថាអូអស្ចារ្យមែនទេបាទហើយកម្មវិធីរបស់យើងគឺតម្រូវពួកយើងមកទាំង2នាក់តែព្រោះមកប្រហុសគ្រប់ទីកន្លែងទាំងអស់មិនថារីទ្រីរំពេញឬតាមបណ្ដាខេត្តបាទហើយកម្មវិធីតោះឆ្ងាញ់ជាមួយនឹងលីយ៉ុងក៏បំភ្លេចលោកអបធម្មកម្មវិធីធំផងដែរគឺទឹកវិសាបរិសុទ្ធលីយ៉ុងបរិសុទ្ធសោះថ្លាសម្រាប់មនុស្សសម័យថ្មីបាទខ្ញុំមកសូមអរគុណដល់ថ្នាំគ្រប់ឌីអូសាយឌីអូសាយគឺជាប្រភេទថ្នាំគ្រប់ដែលគ្មានជាតិស្ករបណ្ដឹងខ្យល់មិនប៉ះជាតិអល់ពូតាំងណែឌីអូសាយរួមជាតិជាអង្ការគ្មានជាតិស្ករមានជាតិថ្នាំសាយមេតិកោដូចខ្យល់មិនប៉ះជាតិឌីអូសាយបាទពេលនេះតោះយើងចូលទៅភ្លក់តែ OMB បាទអរគុណចំពោះការធ្វើដំណើរក៏មានភាពងាយស្រួលអាស័យដ្ឋានហាង R&B Coffee លោកអ្នកគ្រាន់តែធ្វើដំណើរចាក់ចេញពីស្ពានអាកាស7មករាតាមបណ្ដោយផ្លូវលេខ11ផ្លូវអាស៊ាននោះលោកអ្នកនឹងបានឃើញហាង R&B Coffee ដែលស្ថិតនៅខាងស្ដាំដៃឬតាក់ទងតាមរយៈលេខទូរស័ព្ទតែមាននៅលើកញ្ចក់ទូរទស្សន៍អូលោកសកាក៏មកអាកៅញ៉ាំហ្នឹងអានោះគឺជាហៅតៃកូចតៃកូចយាក់បាទអូ NB នេះគឺត្រូវទៅវត្តយ៉ាងបងឥឡូវចង់ទៅខាងក្នុងចង់ទៅខាងក្នុងនេះមានតៃកូចអីខ្លះហើយនឹងការដឹកគាត់ស្ដោះស្អាតប៉ុណ្ណាចូលទៅទស្សនាទាំងអស់គ្នាអាតែមានទូស្អាតបាទចាំស្អាតទូគេគេមិនដល់ព្រឹកព្រឹកគេគេណៃព្រឹកហ្មងបានកន្លែងបានអូមើលសិនទៅបាន367បាត់អីចូលបានតោះ3 7 5បាទ40ទៅឆ្លងដល់សុខាទៀតណាបាទបាទនេះតែស្អាតអនាម័យ52បាន22 35.9 អូយជាក់មែនចូលខ្លួនគិតជាបាទជិះរបស់សុខសុខខ្ញុំឈ្មោះឆៃបងឈ្មោះឆៃក៏ឈប់ពេញមួយនិយាយខាងឆៃទៀនទៀនទៀនអូឈប់ពេញរង្វាន់ហ្នឹងហ៎ចូលវិទូទៀនទៀតដែរខ្ញុំអ្នកកាសៀកាត់លុយកាត់លុយអញ្ចឹងចាំកាត់លុយគឺអាចដឹងអីខាងនេះមែនហើយបាទបាទបាទឥឡូវនឹងសួរគាត់តើតើនឹង OSB បាទ OSB ហ្នឹងបើមកមានប៉ុន្មានសាខាឯងពួកយើងមាន3សាខា3សាខាហ្នឹងសាខាទីណាដែរនៅនេះសាខាទី2បងសាខាទី1ទី3ហ្នឹងទី1នៅទូកកទី3នៅ The One Mall បាទ The One នៅ The One Mall ហ្នឹងបាទបាទនៅក្នុងផ្សារទំនើបហ្នឹងបាទហ្នឹងចូលទៅទីតាំងទី2នេះបើកនៅម៉ោងប្រហែលបិទម៉ោងប្រហែលដែរពួកយើងចាប់ដើមបើកនៅម៉ោង9បិទនៅម៉ោង9ទៅវិញបាទ9ផឹកបិទ9ទៅវិញដល់2ម៉ោងបាទពី10ម៉ោងបាទចាប់ពីច្រើនគឺភ្ញៀវក៏ចូលយ៉ាងនឹងម៉ោងដែរពីច្រើនក៏ចូលមុនពេលយើងបើកទីដីសាគាត់ប្រញាប់មកធ្វើកិច្ចការគាត់អីចឹងណាចូលមុនបាទបាទចូល AMB សាខាទី2នេះបើករយៈពេលប៉ុន្មានឆ្នាំហើយអើយនិយាយទៅសម្រាប់ brand របស់យើងបើកយ៉ាងយូរដែរប៉ុន្តែអានេះសាខានេះយើងចាំទំចាប់ដើមបាន3ខែទាំងខែហ្នឹងឯងបាទពូថាហើយពូតាចំពោះតាតែវាជាមានប្រអងរបស់មកនៅទីនោះអស់វា30មុខ30មុខឥឡូវយើងព្រោះ30កៅហ្មងឯងបានតែ30តែមកខែពេញមកឥឡូវប្រើតាមព្រោះអីខ្ញុំចង់ឲ្យគាត់ដាក់ឲ្យតែពិសេសចាំហាងគាត់មកបានមកហ្នឹងហើយបងបានតែសារពិភាក្សាច្រើនត្រីងរបស់យើងសិតតែពិសេសប៉ុន្តែពួកយើងបែងចែកទៅតាមពួកផ្លែឈើនិងពួកមេធីចឹងហ៎ហើយចាំក្នុងមួយថ្ងៃលក់បានប្រហែលកៅទេណាទៀតទៅអត់កំណត់ពួកអីភីច្រើនជួនកាលឲ្យពួកគាត់មកញ៉ាំច្រើនទៅជួនកាលមិនឃើញទៅអត់ទៅមានអីធម្មតាតែពេលខ្លះម្នាក់បានញ៉ាំម្ដង3កៅហើយដែរមានដែរបងបាទដោយសារគាត់នៅដល់យប់អីចឹងណាអញ្ចឹងគាត់ញ៉ាំរហូតហ្នឹងហើយដូចចំណាយខ្ញុំញ៉ាំមកតែហ្នឹងហើយបងគាត់គួរស្អាតមែនទែនចូលបាទពួកគាត់គួរវិញស្អាតចំដែរយើទៅខាងពួកខ្ញុំគាត់រៀបចំមកនេះខាងសិស្សនិកោដូចគ្នាដូចគ្នាទាំងអស់តែបើឥឡូវយើងមិនយើងធៀបអូនអត់ទៅទេទៅនិយាយទៅយើងញ៉ាំទៅមកកំងញ៉ាំឥឡូវកំងចង់ជើអីទៅយកតែមានគុជបាទយកតែមានដាក់គុជទៅណាអូខេឥឡូវយើងមកនិយាយតាំងតាំងយើងរៀបចំយើងមកទៅគុជចាបងឥឡូវបងទៅទស្សនាកម្មវិធីតោះឆ្ងាយជាមួយលីយ៉ងឥឡូវកោដៅទី1នេះចង់ដឹងថាកម្រិតភេទវាបាទឲ្យវាភេទវាមានរសជាតិបែបណាថ្មីបែបណាហើយតាមទស្សនាជាមួយពួកយើងតោះទៅមកមកមកអូមូនកែវអានេះយើងបាទ
បងនេះយើងប្រើជាមួយសនបាទមានសនចុចផ្លែឈើបាទបាទបាទហើយយើងដឹងឈ្មោះអស់ហើយសូមសួរឈ្មោះទាំងនោះបាទតើនេះហើយគេនេះឈ្មោះ David Buster បង David Buster ចានេះអានឹងឲ្យ Caramel Dragon Ball Caramel Dragon Ball អានោះ Fire Brown ដែលស្អាតយើងប្រើភ្លើងដុតលើអញ្ចឹងវ៉ាវទៅនេះអានឹង Hawaii Fruity ចាប់ភ្លើងអត់ហើយហើយបងហើយបាទស្អាតដល់ហើយបងបើកភ្លើងអញ្ចឹងអរគុណច្រើនណាស់លោកមកសុំបងនេះបាទអូឆ្ងាញ់មែនឆ្ងាញ់ឆ្ងាញ់នេះអូយទឹកក្រូចគេឆ្ងាញ់មែននេះទឹកក្រូចសោះហ្មងបាទអូជប៉ុនសំភារជប៉ុនស្រាយហ្មងបាទកូចហើយកូចកូចកូចវាឡើងទុនល្មើហ្មងបាទបាទបាទចៅធំបាទប្រភេទប្រតិមានរសជាតិឆ្ងាញ់ណាស់បាទគ្រប់ក្នុងហ្នឹងបាទប្រភេទតែគុជរមួយបាទឆ្ងាញ់ណាស់បាទបងប្អូនវាបានមើលវីដេអូហ្នឹងទៅคลิกមកគ្រប់អត់ហ្នឹងពិតជាឆ្ងាញ់មែនហើយកន្លែងគាត់គឺឌីកូឲ្យស្អាតស្អាតសំត្រជាបាទហ្នឹងហើយសម្រាប់បងប្អូនសិស្សសាលានេះសិនឲ្យចង់ទៅធ្វើការអីមានជាន់លើទៅទៀតឡើងនេះយើងអង្គុយធ្វើ assignment ធ្វើអី research អីគឺថាអារម្មណ៍ល្អស្រស់ស្រាយតែ fresh ហ្មងអូយពិតជាអស្ចារ្យមែនទែនបាទរសជាតិវាវិញគឺពិសេសមែនទែនរសជាតិវាវាថាដោះគោអញ្ចឹងដោះគោបាទដូចដោះគោស្រស់អញ្ចឹងបាទបាទពេលញ៉ាំញ៉ាំទៅវាអារម្មណ៍ថាយើងមានកម្លាំងតែម្ដងបាទតែបើសិនជារត់តែចង់ដឹងសុខភាពបាយបងប្អូនឯងកូនទស្សនាកម្មវិធីរបស់យើងមកមកព្រមតទៅបាទបាទពលិទ្ធសាស្ត្រទីតាំងស្រួលហើយលើកដាក់ទីតាំងនេះបានបាទបើញ៉ាំទីតាំងវិញគឺយើងនៅមុខសាលាគុំមិនតែម្ដងបាទចំពីមុខខ្លាំងទៀតបាទចុះពីស្ពានអាកាសពេលសង់មកគឺយើងមកដល់ហើយពលលេខទូរស័ព្ទវិញបាទបើសិនបងប្អូនចង់ call កំងឬកក់អីដើម្បីថាមកដល់បានយើងញ៉ាំតែម្ដងបាទពលលេខទូរស័ព្ទបាទ0977697679 call មកកំងទុកមុនទៅយើងមកដល់យើងយកយើងទៅធ្វើការឯកបានលឿនទៅចិត្តបាទអញ្ចឹងបាទយើងតទៅដល់ទីយើងទៀតបាទពុកម៉ែបងប្អូនកំពុងតាមដានការពិសោធន៍ជាមួយនឹងលីយ៉ុងកំពុងតាមដានពោសនាចង់ដឹងថាសម្ដាថ្ងៃនេះកូនដើរទី2របស់យើងបាទនឹងមានមហួយនេះអ្វីបាទផ្លាយផ្លាយឆាញ់ឆាញ់បង្ហាញជូនលោកអ្នកទាំងអស់គ្នាតនេះគឺសុខសុខសម្រាប់ការធ្វើគាត់ខាងយើងសុខមានសុខមករៀនសុខខ្លាំអូបាទមិនស្អីបាទមកឲ្យសុខ